ពិនិត្យមើលក្រោយខ្ញុំមួយសប្តាហ៍បើមានអាការៈទាំងនេះប្រញាប់ទៅធ្វើតេស្តរកកូវីដប្រើផលិតផលមេឌីមិចនិងទទួលបានសម្រស់ស្អាតតាមបែបធម្មជាតិមេឌីមិចធម្មជាតិពិតសម្រស់ពិត ក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌកន្លងទៅពលរដ្ឋមួយចំនួនបានធ្វើដំណើរទៅលេងស្រុកកំណើតនិងរមណីយដ្ឋានកំសាន្តនានាខណៈការជួបជុំគ្នាហាក់ខ្វះការប្រុងប្រយ័ត្នដោយមានការប្រមូលផ្ដុំគ្នាច្រើនកកកពេកមិនមានអនុវត្តវិធានការ3ការពារ3កុំដែលនេះក៏ជាឱកាសនាំឲ្យមានការឆ្លងវីរុសកូវីដ-19ដោយពុំដឹងខ្លួនដូច្នេះក្រោយត្រឡប់មកផ្ទះឬវិលទៅកន្លែងការងារវិញស្ថិតក្នុងចន្លោះពី7ទៅ14ថ្ងៃសូមពលរដ្ឋតា
ដូចខាងក្រោមសូមតាកតងទៅអាជ្ញាធរដើម្បីធ្វើតេស្តនិងព្យាបាលករណីអ្នកឆ្លងវីរុស COVID-19 កម្រិតស្រាលអ្នកអាចមានរោគសញ្ញាដូចជំងឺផ្ដាសាយដែរដូចជាអកស្ងួតនិងគ្រុនក្តៅប៉ុន្តែកម្ដៅអាចឡើងមកដល់ 37.8 អង្សាសេទេហើយពេលខ្លះអាចក្អកតិចតួចឬមិនក្អកសោះតែម្ដងក្រៅពីនេះអ្នកជំងឺអាចមានរោគសញ្ញាដូចជាហត់មិនដឹងក្លិនឬញ៉ាំមិនដឹងរសជាតិល្វើយអស់កម្លាំងជឺសាច់ដុំឬឈឺក្បាលឈឺកតឹងច្រមុះឬហៀសំបោរក្រោយសង្កេតឃើញខ្លួនឯងមានរោគសញ្ញាមួយចំនួនក្នុងចំណោមរោគសញ្ញាដែលបានរៀបរាប់ខាងលើសូមកុំទុកយូរឆាប់ប្រញាប់ស្វែងរកការធ្វើតេស្តឬទំនាក់ទំនងទៅលេខទូរស័ព្ទ115ដើម្បីទទួលបានព័ត៌មានលម្អិតប្រើផលិតផល Medimix និងទទួលបានសម្រស់ស្រស់ស្អាតតាមបែបធម្មជាតិ Medimix ធម្មជាតិពិតសម្រស់ពិត